កំពុងធ្វើអីនឹងអី អូអូននេះកំពុងតែរៀបសរងឲ្យទៅភ្ញៀវអូនសរងនេះភ្ញៀវគាត់កំងយកទៅធ្វើបន់ចែកទានណាអូនហើយសរងយើងនេះគឺល្អហ្មងដោយសារសរងយើងនេះគឺដេហើយស្រាប់ហើយសរងហ្នឹងគឺមានខ្ចប់ថង់មួយមួយស្រាប់អញ្ចឹងទៀតអញ្ចឹងងាយស្រួលមែនតើសម្រាប់ពួកគាត់ត្រូវការយកទៅធ្វើបន់ចែកទានណាអូន ចាចុះបើគេចង់បានខោអាវតាយាយហ៎បង មានអូនខោអាវតាយាយក៏យើងមានដែរអូននេះខោអាវតាយាយយើងមានដូចជាខោអាវសជាមួយនឹងខោខ្មៅអាវសជាមួយនឹងសំពត់ប្រែអញ្ចឹងបើគាត់ចង់បានជាកាផ្លេកាផ្លេឲ្យយើងរៀបចំថាងយើងចង់គាត់ចង់បានចំនួនប៉ុន្មានកាផ្លេ50 100កាផ្លេក៏បានខាងយើងមានរៀបចំហើយក៏មានដូចជាខោអាវសមាធិសម្រាប់ត្រូវការបងបងក៏ទៅសមាធិធ្វើបុណ្យចែកទានអីចឹងណាអូន ចា ហើយមានអីបានច្រើនទៀតនេះមានដូចជាអាវសម្រាប់ទៅបុណ្យប្រពៃណីសំពត់បត់ហើយសំពត់យើងមានជាសំពត់កៅស៊ូសំពត់ស៊ីបត់អានេះគឺស្រួលមែនតើអូនដែលគាត់ត្រូវការទៅសមាធិណាឃើញទេចង្កេះយើងគេធ្វើតែចង្កេះកៅស៊ូតែខាងមុខយើងធ្វើជាស៊ីបត់អញ្ចឹងពេលដែលគាត់អង្គុយទៅគឺងាយស្រួលមែនតើហើយក៏មានកៅអៅផ្សេងទៀតមានទាំងបរោះមានទាំងនារីខោចែវអញ្ចឹងបើគាត់ត្រូវការពាក់ព័ន្ធនឹងឲ្យបានធ្វើបុណ្យចែកទាន អាចមកដល់ហាងបានស្រីសុកបានឬក៏តាក់ទងតាម page ស្រីសុកលេខទូរស័ព្ទ Telegram 011 365 456ចា។